Chả đi tâm dơ mà mình. Đang ấy tâm dơ mà bỏ chân bà đang đi vẫn luôn. Ra để cho một con thôi. Em cái con ấy chặt là cái con. Nó mình thế. Chả đi tâm dơ sâu về. Ôi thôi, không thôi áo nhà được mày. Tôi được mấy con má này. Chặt không á. Chán đi nè. Nè đặt bông á. Nó có chơi ngay chim rồi. Nè. Vậy mà hèn. Đây ở con. Vậy mà hèn. Không cái mà hèn. Sao không? Sốt đây nha tặng ngọc niaในក្នុងថ្ងៃនេះខ្ញុំមកឆាមើមឈូកជាមួយនឹងគ្រឿងសមុទ្រញ៉ាំនេះគ្រឿងសមុទ្រវិញខ្ញុំប្រើជាមួយបកាហើយនឹងមឹកណែឡើងស្រស់ល្អខ្លាំងមែនតើបន្តមកទៀតខ្ញុំមានផ្សិតផ្លូវមន់ម្ទេសហាវ៉ៃនេះបៃតងលឿងក្រហមនេះមើមឈូកយើងឡើងល្អខ្លាំងមែនតើហ្មងណាតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងបកានិងមឹកនេះស្អាតសិននេះឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់មឹកនេះឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់មើមឈូក
នេះឥឡូវនេះខ្ញុំចាប់ដល់ហាន់ម្ទេសនេះឥឡូវហ្នឹងតាក់បានពុះហើយខ្ញុំចាប់ផ្ដើមដាក់សូសមើមឈូកនេះឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមលើកមើមឈូកនេះចេញត្រង់វាដើម្បីដាក់នៅក្នុងទឹកត្រជាក់ឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់លេងខ្ទឹមសខ្ទឹមខំជាមួយនឹងគល់ខ្ទឹមនេះខ្ទឹមរបស់យើងបានឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលបន្តិចបន្តមកទៀតខ្ញុំដាក់ពងជាមួយនឹងមឹកចូលទឹកប្រេងខ្យងម្សៅស៊ុបស្ករសម្រេចនេះឥឡូវនេះខ្ញុំដាក់បន្លែចូលនេះខ្ញុំចាក់តាក់ចូលបន្តិចអូយស្លរបស់យើងគ្រាន់តែឆាអញ្ចឹងទៅគឺនឹងឈ្ងុយមកហ្មងណាឆ្ងាញ់មែនតើនេះចុងក្រោយគេខ្ញុំដាក់ខ្ទឹមចូលនេះឆាមើមក្អៅឈូកជាមួយនឹងគ្រឿងស្មុតរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងទៅណូមែនតើហ្មងណាពណ៌របស់វាสวยខ្ញោកខ្ញាំងខ្លាំងមែនតើ
គុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ